Alo, bạn chuẩn bị xuống. Bạn bạn thằng này khi ông bạn chia đầm nang cầm hôn ABC xong xong phía lục bù toàn tại mặt đón tại toàn đầm bánh hạt sốc cập hiếp chia đầm bốn khi ông chẳng đăng thả tá lục bù nơi thả nà đá sọc ngày nắng khi ông như tôi cũng đã nơi không có khách liên trọng an khai cần đà. Ồ, bà sọc cũng nói đầm hàng sáng khai cần đà chăng đấy. Bà hãy bà chụp bánh mà rùi nơi đàm tư và mạng nơi cho bánh bà sáng nơi rồi. បាទបាទនៅច្បាប់អំពើបដោះអាសន្នក្នុងរយៈពេលកន្លងមកខ្ញុំក៏បានឃើញលពូជើញមកក្រុមហ៊ុន EBC ហើយជាវផលិតផលហើយចង់ដឹងថាលពូជាវផលិតផលហ្នឹងសម្រាប់ប្រើខ្លួនអីឬក៏ឲ្យទៅអ្នកណាប្រើបាទមុនដំបូងបំផុតខ្ញុំតាមដានវិទ្យុនៅដាក់វិទ្យុហ្នឹងអពលគ្រូហ្នឹងជាដូចស្ដាំរងថ្ងៃបាទម៉ែខ្ញុំហ្នឹងក៏ឈឺអូគាត់វាប៉ះ បាទតែចាប់6ហ្នឹងបាទតែចាប់6ចូលបាទចាប់7ហ្នឹងណាអូមកដាយឈឺគាត់អាយុចូល8 6 8 7ហើយអញ្ចឹងណាលោកយាយបាទតែឲ្យខ្ញុំយកគាត់ទៅព្យាបាលនៅមន្ទីរពេទ្យលោះមើលកងរបស់ជំងឺគាត់ទៅចូលដំណាក់កាលហ្នឹងវាជំងឺច្រើនមកហ្នឹងពូវៀនផងលូសៀមផងអីផងកំរងនោមផងអ្នកពូវៀនផងអូច្រើនមកហ្នឹងវារួមគឺច្រើនមកហ្នឹង អូជំងឺនឹងច្រើនមុខតាំងពីក្កែពោះវៀនតម្រងនោមលឹះឈាមឈាមហើយសំខាន់បំផុតគឺអាចុងក្រោយហ្នឹងសំខាន់បំផុតគឺអាដៃដាច់ដុះក្នុងក្កែវៀនមកពងកអូសាច់ដុះក្នុងក្កែលៀនមកពងកអញ្ចឹងហ៎អាយកទៅពេទ្យទៅពេទ្យមើលមើលពេលគេឲ្យមើលផ្កតាច់ហ្នឹងដុះលៀនតាមពងកហ្នឹងគ្រូអូសាច់ហ្នឹងវាដុះលៀនមកតាមពងកអញ្ចឹងហ៎ បាទយើងចំកំកន្លែងហ្នឹងហ្មងគ្រូចំកន្លែងញុំមើលទៅឃើញដែរបាទញុំស្ទាល់ផ្លែញុំមើលទៅឃើញស្ទាល់ផ្លែហ្មងពេទ្យគេឲ្យយើងមើលដែរអញ្ចឹងហ៎បាទគេឲ្យមើលដែរគ្រូគេឲ្យមើលដែរអូបាទនេះថាលពូទៅរោសេវាដោះស្រាយជូនលោកយាយបាទគាត់អាយុ66ហ្នឹងបញ្ហាសុខភាពអីអញ្ចឹងមើលឃើញទៅដោះសាច់ពីក្កែហ្នឹងមកបំពង់កឲ្យលៀនមកមើលពេលយើងមើលឃើញទៅអញ្ចឹងណាបាទមើលឃើញដងហើយទួយលោកគ្រូដែរមានអាចមាន បាទហើយគាត់ថាអត់មានទេអត់មានគ្រូគៀបដាល់ទេអត់មានហើយបោះមកទៀតខ្ញុំទួតប្អូនខ្ញុំបងខ្លាញ់ខ្ញុំទៅពេទ្យតាមចិត្តមួយណាខ្ញុំណៃមានឆ្នាំអត់ដោះសាច់ឲ្យវាមកបងខ្វាយមានឆ្នាំអាជាបាលបានបាទគាត់ថាអត់មានទេបងអត់ទេអត់មានគ្រូគេដប់ទៅទាំងដប់ហើយគេនឹងអូសួរខាងប្អូនថ្លៃហ្នឹងគាត់វិជ្ជបណ្ឌិតដែរអញ្ចឹងហ៎បាទវិជ្ជបណ្ឌិតដែរគេទៅពេទ្យតាមវិជ្ជបណ្ឌិតមួយណាបងអូគាត់ធ្វ
miền đây là chọt chân chân ní đã hà bà hay nhìn thắng tôi bị ở thành cơm á bà chưa cú phong thì ông được nóng lắm mà cùng tha thôi những bà kia còn ấy, vừa qua chồng nhà những tài tơ tài những bay ấy vừa qua được tôi thọ đâu đấy ai cho pet ở tầm này tại giờ được số thọ đâu phải tầm bên lại mà tôi nhà ngay còn tới ồ bạt hay chờ hái nhưng do chờ hái được phải mong tìm đáp nhưng do quan mập về hành bạt do chơi cái kết nữa cái nhìn tan nan tháng năm để cũ ta những chờ cái kết nữa một ngày lâm láng mà mình nữa đặt hàng tình tháng năm cũ bạt bạt hai tháng năm này cũ một chân thì nó biểu một bạn bạn mà cũng một
អូអញ្ចឹងអញ្ចឹងដល់ពេលខ្ញុំសំកាត់តិចដល់ពេលអញ្ជើញយកគាត់ទៅផ្ទះវិញអញ្ចឹងដូចថាពេលអស់តម្រេះមិនដឹងធ្វើម៉េចណាបាទបាទហើយខ្ញុំមកខ្ញុំយកឆ្នាំកំហុនមើលទៅដាក់ទៅដាក់ទៅក្តៅហ្មងចូលទៅក្តៅហ្មងឆ្នាំកំហុនមួយទៀតទៅកុំនិយាយបាក់ព័ត៌គេអូចង់និយាយថាមុននឹងមកក្រុមហ៊ុន EBC ហ្នឹងបាទនេះថាប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុនមួយផ្សេងទៀតចឹងដែរមានផលិតផលគេផ្ទៃណាខ្ញុំប្រើផលិតផលគេអស់មិនឈប់ដែរអត់ស្ពន់បានអស់កលាស់អត់មកទៅតងវាដាក់ទៅវាអត់បានព្រោះដាក់ទៅក្តៅហ្មងដាក់ទៅអត់បានហ្មងក្រៅវិញអស់ហ៎បាទបាទអូហើយទៅហើយបាទហើយទៅហើយមកទីអស់ហ្នឹងស្ពន់បានមិនឈប់ខ្ញុំឯងបោះទៅទីឆ្នាំតែមិនបោះទៅទីឆ្នាំគ្រូចង់ដឹងមើលគ្រូចង់ដឹងមើលបើធ្វើគាត់នឹងនិយាយបានអីបានហើយនិយាយរួមគឺក្នុងរយៈពេលដែល1ខែហ្នឹងបាទទឹកកលែងចូលបាយកលែងបានបបកលែងតែមិនគាត់នឹងនិយាយបានធម្មតាអញ្ចឹងគាត់មកគាត់ថាខ្ញុំនឹងខំនឹងត្រូវអូមានន័យថាគាត់ប្រសាទឹកក៏អត់បានបាយក៏អត់បានណាអឺបបាប៉ុន្តែអាការនិយាយអីដឹងខុសដឹងត្រូវគាត់នៅទាំងអស់បាទទាំងអស់និយាយរួមគាត់នឹកទឹកមាត់ហ្នឹងអត់បានទេព្រោះគាត់លឺពីបានកាលផងគូក៏អត់បានដែរតាមកាលកូនណៃថាកូនបំបាច់ដែរកូនណៃផ្លាស់បដហើយលេបទឹកមាត់ហ្នឹងក៏លេបអត់កើតដែរអត់ទាំងអស់គូនិយាយរួមមកចប់មកក្នុងកន្លះខែចិត្តមួយខែមកចប់ហ្នឹងទៅគាត់នឹងនិយាយបានធម្មតាដូចថាយើងនិយាយសាមញ្ញចឹងគាត់ទៅដឹងខុសដឹងត្រូវបាទបាទអូបាទហើយអាចជាអាយុថ្ងៃដែលគាត់ថាចូលថាលក្ខណៈវាល្វើល្វាគ្រូហ្នឹងគេថាស្មាតទៅដូចជាតឈាមអញ្ចឹងគ្រូបាទបាទបាទតឈាមព្រលឹមឡើងខ្ញុំប្រាក់ទៅកន្លែងគ្រូមកនិយាយតែខ្លីមកបាទកាលហ្នឹងឃើញលពូអញ្ជើញមកបាទបាទចាំតាមមកចប់មកអស់បាទឈុតហ្នឹងចង់ដឹងមើលបាទដាក់មុនរបស់ដាក់អត់ចូលគ្រូដាក់អត់ចូលបាញ់ទៅខាងកូនឯងដាច់បាញ់បាច់ដាញ់ដាច់ហើយកិនឆ្នាំគ្រូប្រាប់ថាកិនឆ្នាំនិយាយមកទាំងហ្នឹងហូបទៅបាទខ្ញុំថាឲ្យប្រាប់ដល់កិនទៅពីព្រោះនឹកគាត់ប្រសាអត់ចូលលេបអត់កើតអញ្ចឹងមានតែកិនបច្ច័កបាទបាទគូគាត់ថាកិនឲ្យចុះឲ្យបាញ់ឲ្យបងខ្ញុំយ៉ាងណាចិត្តបាញ់ឲ្យលើកចូលជួយខ្លះបាទតែមុនបងបាយ2ថ្ងៃអស់រយៈ2ថ្ងៃទៅគាត់នឹងលេបទឹកមាត់ទៅរៀងបានខ្លះបន្តិចទៅគាត់បានតិចអូពេលប្រសាបាន2ថ្ងៃទៅលេបទឹកមាត់បានខ្លះអញ្ចឹងហ៎បានខ្លះគាត់ណាអាយយើងត្រឹងលើកទៅចូលបានតិចតិចដែរគ្រូបាទបាទវាស្គាល់មកនឹងក្រុងទេខ្ញុំឡងបានជាបាន5 6 7ណាជិត10ថ្ងៃគេថាដាក់ទឹកក៏បានអីក៏បានគ្រូងល់យើងផងអញ្ចឹងអញ្ចឹងបុកក៏មកបុកខ្លាំងមួយថ្ងៃគ្រូថាដាក់2ដងដាក់3 4ដងអូអញ្ចឹងបានប្រសាផលិតផលខាង EBC ហ្នឹងប្រហែលជា10ថ្ងៃគាត់អាចប្រសាបានវិញហ៎តាបានហើយអាចារ្យពេទ្យអីស្អីកលែងយកអាចារ្យយកពេទ្យទៀតមកឲ្យអីដែរគូលហើយអីរីវមកចាំមកសម្រាប់លោកម៉ែទៅហើយអូអាអញ្ចឹងបានន័យថារៀបចំកិច្ចការដូចថាប៉ុនអីហ្នឹងរៀបចំអស់ហើយហើយតំណែងឯងបានហ្នឹងយកមកអស់ហើយយកសាងឲ្យគេចង់យកទៀតហ៎តែវាយកដាក់ធ្វើប៉ុនគាត់អូអីណាហើយពួកនឹងនៅក្បែរជាជិះជិះខំចុះឲ្យបានណាមេហូថាទឹកណាទៅមនុស្សងាប់ហើយរស់វិញអញយល់ទេឲ្យតែលេខជឿជឿលើកូនឯងតែខ្ញុំបើកលទ្ធផលរបស់ក្រុមនេះនិយាយគឺថាទឹកណែបាទបាទអូបាទបាទបងប្អូនជឿជឿខ្ញុំមិនបខំទេមិនបខំតែណាយយកក៏ជឿបាទបាទហើយរួមមកដល់បញ្ញាបានក៏ថាកូនឯងរយជឿជឿនៅរយក៏ហូរគ្នាណាឥឡូវអញ្ចឹងឥឡូវហ្នឹងគាត់ប្រសាបានវិញអីធម្មតាអញ្ចឹងរយៈពេលដែលគាត់ប្រសាផលិតផលហ្នឹងឥឡូវហ្នឹងប្រសាបាយបានប្រសាអីបានវិញតាមធម្មតាបាទផលិតផលគេប្រើអស់2ថា12ឈុតអស់2ឈុតអូអូបាទ12ឈុតទៅគ្រូ2ឈុតគាត់និយាយលុយអស់ហើយ200ជាងបន្តិចអស់បែរជា200ជាងបាទអើយអើបាទល្អមែនតើបាទខ្ញុំឃើញលពូអញ្ជើញមកលពូប្រាប់ថាអូឥឡូវរត់តែបាយឆក់គ្មានមកឲ្យគាត់ប្រសាគ្មានដាក់ទៅអីបានអីក៏បានដែរចុះសម្រាប់ក៏បានអីក៏បានដែរឥឡូវនេះមានសុខភាពធម្មខ្លួនហើយឥឡូវអូបាទបាទអញ្ចឹងបានថាស័ក្តិសិទ្ធិមែនតើណានិយាយពីផលិតផលចង់ឲ្យលពូរៀបរាប់ផលិតផលអីខ្លះដែលបានប្រើពីក្រុមហ៊ុន ABC ហ្នឹងបាទផលិតផលទី1ខ្ញុំមិនចាំទេក៏ដើមនៅអាគាត់ពណ៌ទឹកនោះអាទឹកវិញទឹកខៀវវិញទឹកពណ៌ខៀវហ្នឹងទឹកពណ៌បៃតងហ្នឹងគេហៅ chlorophyll ណាក៏ទៅហើយអាឆ្នាំសម្រាប់អាមានពីមានអីដុសសាច់ហ្នឹងមកដបបាទអាពួកវីតាមីន C សម្រាប់ដុសសាច់ហ្នឹងមកដបមកដបហើយអាមួយទៀតក៏វាខៀវប៉ុនគ្រាប់វាខៀវដែរគ្រាប់វាខៀវពណ៌ផ្កាឈូកដបគ្រាប់ផ្កាឈូកអញ្ចឹងណាបាទបាទបាទស្ពីរូលីណាម៉ាកាបាទស្ពីរូលីណាម៉ាកាហើយមកហើយទាំងអាឆ្នាំបាញ់ហ
บ่ตังไหนนี่ខ្ញុំបាទស្ព្រេស្ព្រេសម្រាប់បាញ់ដើម្បីប្រឆាំងអាលៀកប្រឆាំងអីចឹងបួនណាបាទអាលៀកសម្រាប់តាមពងកពងហ្នឹងអាឆ្នាំបាញ់ហ្នឹងបាទបាទបាទអូបួនមុខអញ្ចឹងប្រើបួនមុខហ្នឹងបាទបួនតែបួនមុខហ្នឹងជាបដ້ອຍរយៈពេល 2 ខែយ៉ាងពីឈុនពីរខែជាបដ້ອຍកោជាហ្មងលោកខែពីរខែជាហ្មងអូអញ្ញុំក៏ចោលឲ្យនរណាហាញ់ទៅសុខចិត្តដែរទៅវាអស់ប្រហែលពាន់ដុល្លារនៅអាមេរិកគាត់នៅអាមេរិកគាត់នៅគាត់ចុះសុខចិត្តដែរគាត់យកប្រហែលពាន់ដុល្លារអូអូចាំថ្ងៃនេះគាត់ដាក់ទឹកដែរហ្នឹងជិះគាត់ថុយហ្នឹងជិះនាំក្រុមហ៊ុនបាទបាទម៉ែគាត់ថុយជិះថុយគាត់ក៏បើជិះគេស្ដាប់គ្រូនិយាយនឹងប្រកាសមកហ្នឹងគាត់ស្ដាប់មកអីហ្នឹងទ
lục giấy à lấy con nơi nè con nơi sang chăng ấy con nơi sang lấy chú sao con miền miền trong kia quát à lấy chú sao tới bạc lịch lịch tu sắp quát phẩm án lịch lịch bỏ ôm tỏa lịch dây tỏa xôn tay cái phẩm buôn xôn bạc phẩm buôn phẩy muối mà phẩy muối bạc tí bạc tí cào cốt lục phú ban bạch dạy cho bà này phú lục phú côn hay đành chẳng tinh bà lê tập hòa lôi lục giấy bà và chạy sài nha lục phú bà sân là miền phí nhiều trong tiệm tôn tư tu được sắp lục phú toàn đầm bây bạch dạy lục phú xong chơi chỉ biết chung lệch tu sắp tính mất xôn chân pơl chật pram hạ bấy chật pram bay bà tu sắp lục phú chật pram hạ bấy chật pram bay nè អរគុណច្រើនលោកពូណាបាទដោយសារពេលវេលាច្រើនហើយអរគុណខ្ញុំតំណាងក្រុមហ៊ុន ABC ណាជូនពរលោកពូក៏ដូចជាលោកយាយឲ្យកាន់តែមានសុខភាពល្អអរគុណជម្រាបលាលោកពូណាបាទសុខសប្បាយគ្រូបាទអរគុណច្រើនលោកពូបាទ